ឥឡូវនេះគឺខ្ញុំចុះមកដល់ចការជាក់ស្ដែងដែលយើងបានបាញ់ជាមួយនឹងថ្នាំពន់របស់យើងណាបាទនេះខាងនេះបាទខាងនេះគឺយើងបានបាញ់បាទជាមួយជីពន់របស់យើងណាបាទមកដល់ឥឡូវបានចូល2ថ្ងៃហើយបាទមើលស្លឹកបាទស្លឹកឡើងលលងហើយគឺស្អាតមែនតើអញ្ចឹងណាបាទហើយមករងខាងនេះគឺយើងអត់ទេគឺស្ងួតរើងនេះស្លឹកវាបាទបាទមកគីមកនេះនេះយើងអត់បាញ់ទេណាមកយើងមកមើលស្លឹកដែលបាញ់ជាមួយនឹងជីពន់របស់យើង នេះបងបងមើលបាទដាក់មកឡើងលលងបដ ாய் នេះបាទបាញ់ត្រឹមតែ2ថ្ងៃណាមកដល់ហើយនេះបាទនេះលលងឃើញទេបាទអណ្ដានេះអត់ទេនេះយកបានបាញ់ទេអញ្ចឹងវាខុសគ្នាអញ្ចឹងបងបងបាទហើយនិយាយទៅទាំងអស់នេះស្បីតាដើមមួយនេះក៏ដូចគ្នាដែរនេះស្លឹកវាឡើងលលងអញ្ចឹងណាបាទនេះស្អាតមែនតើដាក់មកភ្លឹបផ្លែអញ្ចឹងណាបាទហើយមកផ្នែកវិញគឺស្ងួតច្រើនអានេះដែលល្អណានេះក៏ស្ងួតដែរនេះទេបាទក៏ស្ងួតដែរនេះឃើញក៏ស្ងួតដែរមើលទៅមើលខ្នោះទីនោះនេះអាដើមនេះបងបងឃើញទេនេះដែលយើងបាញ់ថ្នាំហ្នឹងនេះបាញ់ថ្នាំពណ៌នេះដាក់មកគឺស្លឹកឡាលលងឲ្យស្អាតមែនតើហើយក្នុងការលើសត្រួយក៏លឿនដែរបងបងមើលនោះបាទត្រួយបាទគឺចេញមកស្អាតទាំងអស់តែម្ដងអញ្ចឹងផលិតផលនេះគឺល្អប្រើសម្រាប់បងបងដែលត្រូវការផលិតផល ល្អយកទៅប្រើសម្រាប់បំពន់បាទទៅលើកូនកស៊ូឬក៏កស៊ូ1ឆ្នាំជាង2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំគឺយើងបាញ់ទៅទាំងអស់អញ្ចឹងណាបាទសម្បីតែកស៊ូប្រមូលផលក៏យើងបាញ់បានដែរបាទអញ្ចឹងវីដេអូនេះធ្វើការចែកម្លែកប៉ុណ្្នឹងសិនបាទបើសិនជាបងបងមានចម្ងល់អីអាចតាក់ទងបាទនៅក្នុង channel YouTube នេះបន្ថែមទៀតទាក់ទងនឹង comment អញ្ចឹងណាបាទបាទមើលនេះបាទគឺមកស្អាតអញ្ចឹងណាបាទអញ្ចឹងអរគុណបាទអរគុណ។